តើអ្វីជាមូលហេតុដែលយើងមិនអាចរក្សាទម្លាប់ល្អបានមិនមែនមកពីភាពខ្ជិលនោះទេមិនមែនមកពីការខ្វះការលើកទឹកចិត្តនោះទេតែជាការគិតរបស់យើងនៅក្នុងជំពូកទី2នៃសៀវភៅទម្លាប់អាតូមិករបស់អ្នកនិពន្ធ James Clear គាត់បានណែនាំគោលគំនិតដ៏សំខាន់មួយគឺការផ្លាស់ប្ដូរដែលមាននិរន្តរភាពមិនមែនចាប់ផ្ដើមដោយគ្រាន់តែការកំណត់គោលដៅនោះឡើយតែវាកើតឡើងនៅពេលយើងកំណត់អត្តសញ្ញាណផ្ទាល់ខ្លួនក្នុងជំពូកទី2នេះគាត់បានពន្យល់ពីហេតុផលនៃការផ្លាស់ប្ដូរដ៏ពិតប្រាកដដែលកើតពីកត្តាខាងក្នុងលោក James Clear ពន្យល់អំពីការផ្លាស់ប្ដូរអាកប្បកិរិយាដែលកើតមាន3កម្រិតខុសៗគ្នាមនុស្សភាគច្រើនផ្ដោតតែមួយកម្រិតប៉ុណ្ណោះឥឡូវយើងទៅលម្អិតអំពីវាស្រទាប់ដំបូងគឺលទ្ធផលនេះជាលទ្ធផលដែលអ្នកចង់សម្រេចបានដូចជាចង់ស្រកទម្ងន់ចង់អានសៀវភៅឲ្យបានច្រើនចង់សន្សំលុយឲ្យបានច្រើនចង់ហាត់ប្រាណទាំងអស់នេះគឺជាគោលដៅពួកវាជាលទ្ធផលដែលយើងស្រមៃចង់ឃើញស្រទាប់ទី2គឺជាប្រព័ន្ធដំណើរការវាជារបៀបដែលអ្នកអាចសម្រេចបានគោលដៅទាំងនេះដូចជាហាត់ប្រាណជារៀងរាល់ថ្ងៃអានសៀវភៅរៀងរាល់យប់តាមដានការចំណាយទាំងនេះជាកន្លែងដែលទម្លាប់រស់រានប៉ុន្តែមានស្រទាប់មួយទៀតដែលជ្រៅនិងជាស្រទាប់ទី3ដែលមនុស្សភាគច្រើនច្រើនមើលរំលងអត្តសញ្ញាណវាផ្ដោតទៅលើថាតើអ្នកជឿថាខ្លួនអ្នកជានរណាថាតើអ្នកគិតថាអ្នកជាមនុស្សប្រភេទណារឿងដែលអ្នកតែងនិទានប្រាប់ខ្លួនឯងខ្ញុំមិនចេះសន្សំលុយទេខ្ញុំក្រោកពីព្រលឹមមិនរួចទេខ្ញុំមិនមែនអត្តពលិកទេហើយនេះជាគោលគំនិតសំខាន់ការផ្លាស់ប្ដូរពិតប្រាកដនិងយូរអង្វែងគឺត្រង់ការកំណត់អត្តសញ្ញាណខ្លួនឯងមនុស្សភាគច្រើនព្យាយាមប្ដូរទម្លាប់ខ្លួនឯងដោយការកំណត់គោលដៅឧទាហរណ៍ខ្ញុំចង់រត់ម៉ារ៉ាតុនប៉ុន្តែគោលដៅគឺផ្ដោតទៅលើអ្វីដែលអ្នកចង់បានមិនមែនជាអត្តសញ្ញាណរបស់មនុស្សដែលអ្នកចង់ក្លាយទៅជានោះទេនោះហើយជាមូលហេតុដែលមនុស្សច្រើនតែសម្រេចដល់គោលដៅហើយរួចក៏បញ្ឈប់ត្រង់នោះអស់កម្លាំងចិត្តក្នុងការបន្តបន្ទាប់ពីជោគជ័យធ្លាក់ចូលទៅក្នុងទម្លាប់ចាស់វិញនេះក៏ព្រោះតែអត្តសញ្ញាណមិនបានប្រែប្រួលនោះទេប្រសិនបើគោលដៅរបស់អ្នកគឺត្រូវរត់ម៉ារ៉ាតុននោះអ្នកប្រហែលជាប្រឹងប្រែងហ្វឹកហាត់ជាច្រើនខែប៉ុន្តែប្រសិនបើអ្នកមិនយល់ឃើញថាខ្លួនអ្នកជាកីឡាករម៉ារ៉ាតុនទេនោះនៅពេលការប្រកួតបញ្ចប់ទម្លាប់នេះនឹងបញ្ចប់ផងដែរគោលដៅមានអាយុកាលបណ្ដោះអាសន្នអត្តសញ្ញាណមានអាយុកាលអចិន្ត្រៃយ៍ជំពូកទី2ពន្យល់អំពីគោលគំនិតនៃទម្លាប់ផ្អែកតាមអត្តសញ្ញាណជំនួសឲ្យការនិយាយថាខ្ញុំចង់អានឲ្យបានច្រើនអ្នកគួរនិយាយថាខ្ញុំជាមនុស្សចូលចិត្តអានជំនួសឲ្យការនិយាយថាខ្ញុំចង់ហាត់ប្រាណអ្នកនិយាយថាខ្ញុំជាមនុស្សចូលចិត្តហាត់ប្រាណគ្រប់ទម្លាប់ដែលអ្នកធ្វើគឺដូចជាសន្លឹកឆ្នោតមួយសន្លឹកដែលអ្នកបោះដើម្បីគាំទ្រអត្តសញ្ញាណនៃមនុស្សដែលអ្នកចង់ក្លាយទៅជាការហាត់ប្រាណមួយលើកមិនផ្លាស់ប្ដូរអ្នកទេការញ៉ាំអាហារដែលល្អសម្រាប់សុខភាពមួយពេលមិនផ្លាស់ប្ដូរជីវិតអ្នកទេប៉ុន្តែសកម្មភាពនីមួយៗពង្រឹងអត្តសញ្ញាណរបស់អ្នកអ្នកមិនត្រូវការភាពឥតខ្ចោះទេអ្នកគ្រាន់តែត្រូវការធ្វើសកម្មភាពតូចៗទាំងនេះឲ្យបានជាប់លាប់ប៉ុណ្ណោះយូរៗទៅសកម្មភាពដដែលៗទាំងនេះនឹងបង្កឡើងក្លាយជាទម្លាប់ដែលជាប់នៅជាមួយអ្នកជារៀងរហូតឃ្លានេះពិតជាមានសារៈសំខាន់ទម្លាប់និងអត្តសញ្ញាណមានទំនាក់ទំនងគ្នានិងមានឥទ្ធិពលរវាងគ្នាទម្លាប់របស់អ្នកកំណត់អត្តសញ្ញាណរបស់អ្នកអត្តសញ្ញាណរបស់អ្នកកំណត់ទម្លាប់របស់អ្នកប្រសិនបើអ្នកជឿថាខ្ញុំជាមនុស្សមិនមានសន្តាប់ធ្នាប់ទេប៉ុន្តែនៅពេលអ្នកចាប់ផ្ដើមធ្វើសកម្មភាពតូចៗដែលមានសន្តាប់ធ្នាប់នោះអត្តសញ្ញាណរបស់អ្នកក៏ចាប់ផ្ដើមកែប្រែបន្តិចម្ដងៗផងដែរអ្នកគួរឈប់និយាយថាខ្ញុំកំពុងព្យាយាមធ្វើឲ្យខ្លួនឯងមានសន្តាប់ធ្នាប់ហើយចាប់ផ្ដើមនិយាយថាខ្ញុំជាមនុស្សមានសន្តាប់ធ្នាប់មើលទៅប្រយោគទាំងពីរប្រហាក់ប្រហែលគ្នាប៉ុន្តែវាមានឥទ្ធិពលផ្សេងគ្នាក្នុងការកែប្រែជីវិតលោក James Clear បានពន្យល់លម្អិតថាសំណួរសំខាន់គឺតើមនុស្សដែលជោគជ័យនឹងធ្វើបែបណាក្នុងស្ថានភាពនេះ តើមនុស្សដែលមានសុខភាពល្អនឹងធ្វើបែបណាក្នុងស្ថានភាពនេះតើអ្នកនិពន្ធនឹងសរសេរអ្វីនៅក្នុងស្ថានភាពនេះតើមនុស្សដែលចេះទុកដាក់លុយកាក់នឹងធ្វើអ្វីក្នុងស្ថានភាពបែបនេះបន្ទាប់មកអ្នកក៏អនុវត្តសកម្មភាពដែលជាជំហានតូចមួយដែលជាផ្នែកមួយនៃអត្តសញ្ញាណរបស់បុគ្គលនេះដែលអ្នកស្រមៃចង់បានគឺមិនមែនដើម្បីសម្រេចគោលដៅនោះទេប៉ុន្តែដើម្បីជាតឹកតាងបង្ហាញអត្តសញ្ញាណបុគ្គលសម្រាប់ខ្លួនឯង ជំពូកទី2បង្រៀនយើងអំពីការពិតដ៏មានឥទ្ធិពលគោលដៅមិនបានកែប្រែអ្នកជានិរន្តរ៍ទេ តែអត្តសញ្ញាណទៅវិញទេដែលផ្លាស់ប្ដូរអ្នកជាអចិន្ត្រៃយ៍ប្រសិនបើអ្នកចង់បានទម្លាប់ល្អកុំផ្ដោតលើអ្វីដែលអ្នកចង់សម្រេចបាន តែត្រូវផ្ដោតទៅលើមនុស្សដែលអ្នកចង់ក្លាយទៅជាព្រោះទម្លាប់តូចៗមិនមែនគ្រាន់តែជាសកម្មភាពមួយពេលនោះទេ តែវាជាសម្លេងគាំទ្រមួយសម្រាប់អនាគតរបស់អ្នកហើយយូរយូរទៅសកម្មភាពតូចៗទាំងនេះនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងស្រុងនៅក្នុងជំពូកក្រោយយើងនឹងស្វែងយល់អំពីការបង្កើតទម្លាប់ជាជំហានៗនិងរបៀបធ្វើឲ្យវាក្លាយជាប្រព័ន្ធស្វ័យប្រវត្តិប្រសិនបើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍កុំភ្លេចចាប់ផ្ដើមធ្វើសកម្មភាពមានប្រយោជន៍តូចមួយនៅថ្ងៃនេះមិនមែនធ្វើដើម្បីទៅដល់គោលដៅនោះទេ តែដើម្បីក្លាយជាមនុស្សដែលអ្នកចង់ក្លាយទៅជានៅពេលអនាគតសូមអរគុណសម្រាប់ការទស្សនាកុំភ្លេច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗ។